ចាសូមគ្រប់ជំរាបសួរអតិថិជនរបស់ហាងមនីនិតសុខសប្បាយចិត្តទេរីករាយចាចូលឆ្នាំខ្មែរប្រពៃណីជាតិចាឆ្នាំថ្មីរីករាយរីករាយចាអបអរសាទរចាថ្ងៃនេះអូនមនីនិតមកជាមួយម៉ូតសម្លៀកបំពាក់ស្អាតស្អាតព្រឹកមិញម៉ូតកជ្រុងដែរតែដៃខ្លីប៉ោងសបកឈូកចាអត់សតបឈូកសតបឈូកការឈូកបងបងចាហើយនេះក៏ជ្រុងដូចគ្នាចាខាងក្រោមគឺយើងធ្វើទឹករលកចាម៉ូតស្អាតទេសម្រាប់ចិត្តនេះចាជាប្រភេទហូកានីវបងបងថ្ងៃនេះអូនមាន promotion ហូកានីវសម្រាប់អ្នកបងអ្នកម៉ាក់ដែលមានតម្រូវការជាមួយហូកានីវគឺអូនមានចាប្រភេទហូកានីវច្រើនប្រភេទច្រើនតម្លៃជូនចាអាស្រ័យទៅលើអ្នកបងអ្នកម៉ាក់ស្រឡាញ់ចាថ្ងៃនេះគឺមកលក្ខណៈហូកានីវតែម្ដងចាប្រភេទហូកានីវនេះគឺជាប្រភេទហូបុរាណបងបងហូកានីវប្រភេទស្តុកវគ្គមុនណាចាសូមបញ្ជាក់បងណាប្រភេទហូនេះគឺស្តុកវគ្គមុនចាតម្លៃពេញ300ជាងថ្ងៃនេះខ្ញុំមាន promotion ជូនបង250ចាហើយក៏មានស្តុកថ្មីចាប្រភេទកានីវដូចគ្នាចាមានមួយក្បិន180ទៅ200ដូចគ្នាដែរចាគឺអាស្រ័យទៅលើទឹកដីចាក្បាច់គោមចាក្បាច់គោមហើយទឹកដីសាច់ហូលគឺខុសៗគ្នាទាំងអស់ចាអញ្ចឹងអ្នកបងអ្នកម៉ាក់ចាកុំភ្លេចជាមួយនឹង promotion live តបងអូនមនីនិត1ម៉ោងជូនចាកាដូចូលឆ្នាំថ្មីឲ្យហេងទាំងអស់គ្នាបងបងណាចាចូលឆ្នាំថ្មីហេងហេងថ្ងៃនេះកាដូជូន fan fan ចាសម្រាប់អ្នកបងអ្នកម៉ាក់ទីស្រឡាញ់ដែលជួយទិញហូលហាងបងអូនមនីនិតមួយឈុតគឺបងបងទទួលបានចាកាដូសេវាកម្ម50%ចាការផ្ដល់ជូននេះគឺជាពិសេសសម្រាប់អ្នកបងអ្នកម៉ាក់កំពុងតែមើល live ផ្ទាល់ចាឲ្យស្រឡាញ់កូដមួយណាបងបងចាទិញកាត់ចាហាងបងអូននឹងទទួលបាន promotion សេវាកម្ម50%ផងដែរអឺថ្ងៃនេះអូនមាន live តជូនប្រភេទកានីវមានច្រើនច្រើនប្រភេទសាច់ហូលណាបងបងកានីវគឺមានច្រើនគោមច្រើនពណ៌ចាដូចយ៉ាងប្រភេទនេះក៏កានីវដែរចាកានីវគឺសរសៃចាសរសៃហូលគឺចាគេហៅថាលើកលើកលើកសូត្របងបងណាគេហៅកសូត្រចាកសូត្រនៅលើតែនឹកកក្រាស់ចាប្របាក់ធ្វើខ្លាំងចាតម្លៃពេញ300ជាងចាឲ្យមកសាក្រោយនេះចារៀងស្រួលធ្វើជាងចាតម្លៃក៏ធូរជាងតែសាច់ហូលគឺមករលងស្អាតតែម្ដងចាតម្លៃពេញក៏200ជាងដែរថ្ងៃនេះអូន promotion ជូនបងតែ180ទេចាកាដូចាលក់ដល់ជូនតម្លៃបោះដុំតែម្ដងអញ្ចឹងបងណាចាដែលមានតម្រូវការចង់កាត់ហូលតកែវកានីវកៃពិសេសពិសេសចាគេហៅថាស្តុកវគ្គមុនសាច់ល្អល្អណាស់ចិត្តណាចាគឺជាកៃកម្របងបងមកតែម្សាម្សាគឺអត់មានទៀតទេអញ្ចឹងថ្ងៃនេះអូនមានការ promotion លក់តម្លៃមួយគឺបោះដុំជូនបងបងនៅក្នុងការ live 1ម៉ោងចាតម្លៃពេញក៏250 280ដែរថ្ងៃនេះអូនលក់ជូនជាពិសេសក្នុង live 1ម៉ោង180ជូនបងចា180តែបងបងតែអូនណាបងស្រឡាញ់ហូលកូទី1ហើយចង់កាត់មកដល់អូនមនីនិតឯងអូនចុះសេវាកម្ម50%ជូនក្នុងការ live 1ម៉ោងតោះសំណប់ចិត្តកូទី1ចាបងបងទទួលបានហូលចាកានីវបងបងណាចាភ្លឺរលើបរលួងស្អាតបងបងណាសាច់ហូលគឺបងបងបាច់បារម្ភទេសំខាន់បងស្រឡាញ់ពណ៌ឬក៏ស្រឡាញ់គោមហើយបងបងចង់ឆ្នៃម៉ូតគឺហាងបងអូនមនីនិតជាអ្នកឆ្នៃម៉ូតជូនទៀតថ្ងៃនេះអូននិតក៏មានកាដូជូន fan fan សម្រាប់បងបងមានតម្រូវការកាត់សម្លៀកបំពាក់ប្រពៃណីហូលផាមួងខ្មែរបងបងទទួលបានសេវាកម្មចា50%តែម្ដងតបងតោះអញ្ចឹងបងសម្រាប់ឈុតទី1ចាកូទី1ចាកូទី1បងបង promotion ពិសេសជូនជាមួយហូលកានីវ180មួយក្បិនចា180ដុល្លារបងហើយពណ៌ទឹកក្រូចនេះស្រស់ស្អាតខ្លាំងបងបងចង់បានសម្លៀកបំពាក់ស្អាតដល់អូនមនីនិតណាបងបងតម្លាក់លេខកូដកូដទី1ហើយបងកាត់មកដល់អូនមនីនិតបងហើយស្អាតខ្លាំងតែម្ដងបងបងនេះចាគោមឡើងមានពន្លឺភ្លឺផ្លាទីនទឹកក្រូចស្អាតណាស់ចឹងណាចាមួយក្បិនត្រឹមតែ180 promotion កាត់សេវាកម្ម50%សម្រាប់បងបងដាក់លេខកូដក្នុងយប់នេះចាហើយនឹងវាប្រាក់កអូនមនីនិតបងណាត្រឹមតែ50%តែប៉ុណ្ណោះចា promotion នេះគឺអូននិតផ្ដល់ជូន1ម៉ោងក្នុងការ live យប់ហ្នឹងចាអញ្ចឹងហូតកែវចាកានីវចាមួយក្បិន180ដុល្លារចាឲ្យបងបងកាត់គឺអូននិតចាយកសេវាកម្មតែ60ដុល្លារតែប៉ុណ្ណោះ promotion តម្លាក់លេខចា promotion តម្លាក់លេខបងអត់បានតម្លាក់លេខក្នុង live បងណាសេវាកម្ម120 140ថ្ងៃនេះបងបងទិញយប់នេះបងបងទិញមួយក្បិន180សេវាកម្ម60 promotion ដាក់លេខកូដកូដទី1ចាកូដទី1សស្អាតចេញញ៉ាញ់សម្លាញ់សម្រាប់អ្នកបងអ្នកម៉ាក់ដែលមានតម្រូវការចង់បានឈុតសម្លៀកបំពាក់ប្រពៃណីហូបផាមួងខ្មែរកាត់ស្រាប់អានេះបងសម្លាញ់មិញហ្នឹងពណ៌ក្រឹតមិញបង OK បងបងដាក់លេខកូដអត់ឈុតផ្សេង OK តោះបងសម្លាញ់នេះហូលអ្នកខ្មែរកៃប្រចាំហាងអូនបងណាទៅតែឆ្នៃ design mode មកចាប់ផ្ទៃពណ៌ប្រាក់គេហៅថាប្រាក់បែក rose gold ចា OK តោះសម្រាប់ចិត្តចានេះគឺជាប្រភេទហូលអ្នកខ្មែរកៃកំងប្រចាំហាងអូនមនីណាត់ចា promotion ជូនមក250សម្រាប់ចិត្តសេវាកម្ម60ដុល្លារចាថ្លៃដិនចាថ្លៃដិនរៀងថ្លៃគូសំដែរបងបងខ្ញុំថ្លៃដិនម៉ានេះអូន89 100ដិនច្រើនណា បងរំកាត់ទៅ តបងបងថ្ងៃមួយដល់ប្រាប់ភ្ញៀវណាអានេះដោយសារវាដិនផ្កាកន្លះពេញមកមុខមក នឹងដៃ ដិនដៃទៅក្រោយទៀតនេះតបងតឥឡូវនេះអូនអត់និយាយរឿងដិននេះអូនចាំមកសួរជាងសិនភ្លេចតម្លៃព្រោះបាននេះទៅចូលថ្ងៃចូលឆ្នាំពីព្រោះមានដិនតាំងពីតាគៀកក្រោយចោលដិនភ្លេចថ្លៃហើយព្រោះដិនវាអត់ដូចគ្នាទាំងអស់ទេដិនការកន្លះទាំងអស់មកតួមុខនេះបងបងនេះការកន្លះមកតួមុខនេះចាការកន្លះមកតួមុខចាឲ្យដៃទៀតបងបងណាដៃចាដៃដៃស្អាតណាស់ការកន្លះចាអញ្ចឹងបងបងមានតម្រូវការជាមួយហូលអ្នកខ្មែរនេះមាន promotion ឈ្មោះកាត់60ពីលេសម្រាប់បងបងទិញក្នុងការ live ចាបើសិនជាបងបានទិញក្នុងការ live សេវាកម្ម120បងណាសេវាកម្ម120តែបងទិញក្នុងការ live សេវាកម្ម60ចាសេវាកម្ម60បងទិញក្នុងការ live ចាបិទការ live សេវាកម្ម120ហូលអ្នកខ្មែរ250សត្វទាំង5ចាហូលអ្នកខ្មែរសត្វទាំង5បងបងណាចាឲ្យសេវាកម្មដិននេះសេវាកម្មដិននេះអូននិតចាសូមជម្រាបសិនចាំអូននិតសួរជាងសិនភ្លេចតម្លៃហើយព្រោះទំនិញនេះចូលមកមុនចូលឆ្នាំអូននិតភ្លេចថ្លៃព្រោះច្រើនឈុតដែរចាអញ្ចឹងបងបងអ្នកបងអ្នកស្រឡាញ់ចាម៉ូតនេះប្រភេទម៉ូតកស្រួចបងបងចាម៉ូតកស្រួចចាចាហូល250សេវាកម្ម60ចាសេវាកម្ម60 promotion តម្លាក់លេខក្នុង live បងបងណាចា promotion ដាក់លេខកូដក្នុងការ live ចាចាអញ្ចឹងសម្រាប់ឈុតនេះបងបងយើងបញ្ចេញបានដល់គីឡូ75ចាគឺយើងបញ្ចេញបានដល់គីឡូ75 ពីជាប់ដើមបាក់ដើម អអឺចេញថ្លៃផ្ញើមែនបងអឺបងអើយផ្ញើដល់ណាដែរមកចិត្តចេញថ្លៃផ្ញើដល់ណាដែរបងសម្លាញ់ចាចាជាទូទៅនៅក្នុងភ្នំពេញមក2ដុល្លារឬក៏2ដុល្លារ5កាក់បងណាភ្នំពេញណាបងណាចាបណ្ដាខេត្ត3ដុល្លារបងសម្លាញ់ចាព្រោះនិតមាន promotion ចុះទំនិញច្រើនច្រើនជូន fan fan ចាបងមិនខ្ញុំមិនឯងតម្លាក់ទ្វារពីរចុះហ្មងតែយើងនាំនេះមកឈោកនេះអស់លីងណាសពតនេះក្បិនក្បិនទាំងពីរ60រៀល60រៀលគាត់ទៅ តោះបងសម្លាញ់អញ្ចឹងសម្រាប់ឈុតទី1បងបងសេវាកម្មដិន90ដុល្លារបងសូមបញ្ជាក់តិចណាដោយសារការកន្លះមកទួខ្លួនពីមុខចាដៃហើយពីក្រោយទៀតបងសេវាកម្មដិន90ដុល្លារចាសេវាកម្មដិនចា90ដុល្លារបងណាអូបងសម្លាញ់អូអត់មាន free សេវាកម្មទេប៉ុន្តែខ្ញុំមានក្រុមហ៊ុនផ្ញើបងចាគឺមានគីឡូទៅតាមបងអីនឹងអូទៅមើលផងយ៉ាជាប់ ដល់ដី អូសម្លាញ់ចាសេវាកម្មក្រៅប្រទេសសម្រាប់ចិត្តអូយបងបងទិញ1គីឡូគេមាន brand តម្លៃរបស់គេ1គីឡូ2គីឡូ3គីឡូ5គីឡូ10គីឡូគេមាន brand តម្លៃក្រុមហ៊ុនណាបងសម្លាញ់ចាអូយអូននឹកលក់ឲ្យបានខាតហើយ free ទៅក្រៅប្រទេសទៅបាត់មុខអ្នកឡាយហើយ Sorry បងសម្លាញ់អត់ដឹងបងនៅក្រៅប្រទេសសម្រាប់ចិត្តតោះអឺចឹងបងសម្លាញ់កូទី2 ទី1 4ស្លាប់ ហ៎ 4ស្លាប់ ហើយទី4បងសម្លាញ់ឲ្យជិតនេះឲ្យទៅ promotion មិញ400ដុល្លារបេះដូងណាហូ250សេវាកម្ម60ដុល្លារដិន90ដុល្លារដោយសារការកលាបបងសម្លាញ់ការកលាបមកទួខ្លួនពីមុខពីក្រោយគឺមានមួយចំហៀងម៉ាស៊ីនទទួលដល់ពេញគឺថ្លៃបង200ដុល្លារអីបាត់ហើយចាបើសិនជាយើងដិនសោះដល់នេះទៀតគឺចូល200ទេបងណាតែខ្ញុំទៅបងតែ90ទេបងបងចាស់តែ90ទេចាឲ្យសម្រាប់ឈុតទី2នេះបងបងតក4សាច់មករលងស្អាតចាហូនេះតម្លៃពេញក៏280ទេបងបងណាអនុជូនបងតែ180ទេប្រភេទកីចាកីគេហៅកីដើមដើមបងបងចេញវគ្គមុនសាច់ក្រាស់ល្អសម្រាប់ចិត្តអនុជូនបងហូតែ180ទេបងណាតម្លៃ promotion បោះដុំណាសាច់ល្អល្អជូនអត់មានយកចំណេញបងទេចាហើយសេវាកម្មខ្ញុំ promotion surprise បងបងក្នុងការ live ត្រឹមតែ60ដុល្លារសូមបញ្ជាក់ណាបងបងកំងកាត់មួយឈុត120ថ្ងៃនេះបងបងទិញក្នុងការ live ខ្ញុំ promotion ឈ្មោះកាត់ជូនបងតែ60ដុល្លារទេចាអញ្ចឹងបងបង OK ឈុតទី2ហូ180ចាសេវាកម្ម60ដុល្លារចាសេវាកម្មដិនចាសេវាកម្មដិនសុំបងចា50ចាសុំបង50បងណាដោយសារយើងដិនតាមស្លឹកកហើយដិននៅលើតួខ្លួនទៀតអញ្ចឹងឈុតនេះអនុ promotion ជូនបងតែ290ទេបងចាតែ290ទេចាបងបងទិញបានគឺពិសេសមែនតើអ្នកលក់តានីមកស្អាតជូនបងចារៀងអាវគ្នាអាវអីបងបងណាចាឲ្យឈុតនេះគឺយើងបញ្ចេញបានដល់គីឡូ75ចាបញ្ចេញបានដល់គីឡូ75សំណប់ចិត្តណាហូតកៅតក4សាច់ហូគឺមករលោងស្អាតបងបងចានេះចាម៉ូស្អាតស្អាតបងបងនេះចាចាហូ180ឈ្មោះកាត់60ដុល្លារថ្លៃដិន50បងបងណាបងចង់កំងកាត់ក៏បានដែរតម្លៃនឹងដូចគ្នាបងចាតសម្រាប់ចិត្តនេះហូលក្ខខ្មែរចាំបងបងហូលក្ខខ្មែរនេះមកក្បិន380ចា384រនៅជូនបងតែ300ដុល្លារទេចាតែ300ដុល្លារសេវាកម្មដេ60ដុល្លារអញ្ចឹង360ដុល្លារហើយជាមួយនឹងចាក្បាច់ចាក្បាច់កូនពោះនេះបងបងនេះចាកូនពោះនេះដិនដៃទាំងអស់បងបងណាដិនដៃទាំងអស់ខ្ញុំសុំបង80ដុល្លារដិនពោះមួយគូហ្នឹងខ្ញុំសុំ80ដុល្លារចាពោះមួយគូនេះខ្ញុំសុំ80ដុល្លារអញ្ចឹងហូ300សេវាកម្ម60ដិន80 440បងហូលក្ខខ្មែរចាហូលក្ខខ្មែរនេះគីឡូ7គីឡូ8គីឡូ9គីឡូ7គីឡូ8គីឡូ9បងណាគីឡូ7គីឡូ8គីឡូ9ហើយបើបងអត់ស្រឡាញ់ម៉ូតកូនពោះនេះទេយើងអាចដោះចេញបានយើងអាចដោះចេញបានបងនេះគ្រាន់តែជាម៉ូតយើងផ្ទុំធ្វើម៉ូតទេតែបើបងអត់ស្រឡាញ់គឺយើងដោះចេញបានចានេះគឺគីឡូធំគីឡូ7គីឡូ8គីឡូ9សម្រាប់ឈុតកូទី3នេះបងបងណាចាហូលក្ខខ្មែរសម្រាប់អ្នកបងគីឡូធំចាគីឡូធំបងណាហូលក្ខខ្មែរចាសម្រាប់ហូលក្ខខ្មែរនេះគឺមានគូស្នេហ៍ខ្លាចណាបងកុំខ្លាចបងកុំខ្លាចកុំខ្លាចសម្រាប់ចិត្តចាដឹងទេបងដឹងដៃទេតបងតើអ្នកបងមកទីស្រឡាញ់អនុមានការបង្ហាញផ្ទាល់ជូនជាមួយនឹងហូកានីវស្អាតស្អាតបងនេះចានេះគឺជាស្តុកហាងអូមលីនតែម្ដងចាមកធ្វើភ្ញៀវមកហ៎ដកនឹងទៅកុំតាមួយមួយបានទេយើងសួរបងចាចេញមើលបងចេញមើលតបងបងសម្រាប់ហូនេះបងបងចាពណ៌ប្លែកទេបងបងទាំងពណ៌ទាំងគោមផ្កាភ្ញីផ្លែកន្សៃគូស្នេហ៍ចាមួយក្បិនជូនត្រឹមតែ180បងបងចង់បានហូស្អាតស្អាតសាច់រឹងរឹងមកនេះចា promotion តែ180ជូនទេចាសេវាកម្មសម្រាប់បងដាក់លេខកូដក្នុងការ live គឺអនុចុះ50%ជូនចាប្រភេទហូកានីវចាលេខកូដបងណានេះជាប្រភេទគោមហូកូដទី2ចាអញ្ចឹងអ្នកបងតែមានតម្រូវការចង់បានហូគោមប្លែកប្លែកចាផ្ទៃកានីវបងបងណាផ្ទៃកានីវចា180រូបហងអីទៅបងចាបងចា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 បងបងសម្រាប់អីហងកងោកអីបងអាចកំងបានអូនធ្វើជូនតបងតប្រភេទហូបផ្កាចាកានីវបងបងផ្កាភ្ញីកានីវបងបងណាចាត្រឹមតែ180ដុល្លារជូនបងបងចាបងបងចង់បានគោមប្លែកប្លែកចាថ្លៃហ្មងចាហងមែនបងហងក៏តែមានម៉ូតសិនបងឲ្យយកសួរជាងដិនពួកអីជាងដិនគាត់ជាអ្នកមើលគាត់អ្នកដឹងតម្លៃបងចាមិនវាអាស្រ័យទៅលើតូចធំអីចឹងដែរបងតបងតោះចាំ180ដុល្លារលេខកូដ លេខ2 ចាបងសម្លាញ់ចង់អោហូតកៅកានីវស្អាតស្អាតបងនេះសាច់រើងរើងហ្មង promotion ពិសេសជូនបងបង180មួយក្បិនបងបងអត់ទាន់មាន promotion ល្អល្អអញ្ចឹងបងបងសម្លាញ់បងបន្ថយតម្លាក់លេខទិញព្រោះអីវ៉ាន់ខ្លះខ្ញុំលក់ក្រុមទីផ្សារជូនទេចាដូចខ្ញុំបញ្ជាក់បងបងអញ្ចឹងទិញក្នុងការ live សូម្បីតែសេវាកម្មណាសុំតែខាតទៀតបងបងអត់បានទិញពេលហ្នឹងមកដល់ហាងគឺអត់មានទេចាអញ្ចឹងបញ្ជាក់ច្បាស់ច្បាស់តម្លៃដែលខ្ញុំ promotion នេះគឺខ្ញុំសុំលក់តែក្នុង live ទេបងមកដល់អញ្ជើញដល់ទីតាំងបងរកតម្លៃដែលបងអូន live ហ្នឹងឬក៏ promotion សេវាកម្មហ្នឹងគឺអត់មានទេចាខ្ញុំធ្វើពិសេសតែ1ម៉ោងក្នុង live ទេបងបងណាចាអញ្ចឹងអធិស្ឋានបងបងចាឲ្យអូនកានីវហូស្អាតស្អាតជូនអត់ពេញចិត្តដូរវិញបងចង់បានទំនិញដែលមានទំនុកចិត្តបងបងចាកុំភ្លេចជាមួយ page បងអូនលីនិតបងជិះមកដល់ទីតាំងផ្ទាល់មានជំរឿនដូរបានចាតែបងទិញបានក្នុង live គឺល្អបងទទួលបាន discount ច្រើនខ្លាំងបងជាពិសេសសេវាកម្មគឺខាតទៀតខាតសេវាកម្មបងអត់ទិញក្នុង live បងចេញមកដល់ហាងសេវាកម្មផ្សេង120ដុល្លារ140ដុល្លារបញ្ជាក់ច្បាស់ច្បាស់ណាបងណាចាព្រោះអីបងមកដល់ទីតាំងគឺខ្ញុំមាន brand តម្លៃច្បាស់ច្បាស់តែខ្ញុំសូមធ្វើ promotion 1ម៉ោងជូនបងចាហូ180សេវាកម្ម60 promotion 1ម៉ោងជូនចាលេខកូដ លេខ2 បងសម្លាញ់កូដលេខ2ចាកូនធំអីហ្នឹងមកកណាត់ហើយហ្នឹងបងសម្លាញ់អនុបញ្ជាក់មួយណាហូនេះបងមកដល់ហាង200ជាងអត់លក់កើតឥឡូវបងតម្លាក់លេខក្នុង live ជូនបងតែ180 180ទេ promotion ចាពិសេសផ្ដល់ជូនតម្លៃក្រុមទីផ្សារ1ម៉ោងជូន fan fan ក្នុងការ live ចាឲ្យសាច់ហូបងបាច់បារម្ភទេអត់ពេញចិត្តដូរវិញចា180ក្នុងការ live លេខកូដកូដលេខ3បងទិញកាត់អូនណាប់ចិត្តស្អាតតណាប់ចិត្ត10ដង180 180បងនេះពណ៌កាពិចាពណ៌កាពិបងណាផ្ទៃកានីវបងចង់បានហូបផ្ទៃកានីវបងនេះចាអូនលក់ឲ្យបងនេះគឺពិសេសក្នុងការ live តម្លាក់លេខបងណា promotion ពិសេសទំនិញខ្លះលក់ជូនបងក្រុមតម្លៃយកចូលទៀតអញ្ចឹងបងបងវឺតវឺតទេចាវឺតវឺតជាមួយនឹងលេខកូដ លេខ3 មកសម្លាញ់កូដលេខ3ចាកូដលេខ3ចាកូដលេខ3លេខ2តែបង្ហៀងសេវាកម្ម60ដុល្លារតម្លៃសេវាកម្ម120យកតែ60ទេបងសម្រាប់បងទិញក្នុងការ live ចាបងទិញទៅជឿបងអូនណាព្រោះអីបងមកដល់ហាងមិនមានតម្លៃនឹងជូនទេសូម្បីតែហូបក៏លក់អត់កើតដែរតម្លៃនឹងបញ្ជាក់ច្បាស់ច្បាស់ជូនចាសេវាកម្ម120 140បងតម្លាក់លេខយប់នឹងសេវាកម្ម60ចា promotion ពិសេសជូន fan fan 1ម៉ោងកាដូចូលឆ្នាំថ្មីហើយណាប់ចិត្តណាចាលេខកូដលេខ3បងណា180ចាប្រភេទ180ដូចគ្នាបងចង់បានហូបស្អាតស្អាតប្លែកប្លែកបងមើល live អត់នឹកបងបង ជំរឿនល្អបំផុតបងស្តុកអនិតមានរាប់ពាន់ក្បានបងទិញយ៉ាងសប្បាយចិត្តអីវ៉ាន់ខ្លះអនិតលក់ឲ្យតែបានបាន7សូទេបងទិញទៅព្រោះតម្លៃធម្មតាលក់រាយលើសហ្នឹងអត់លក់ប៉ុណ្ណឹងទេតបងត180បងណាការច័ន្ទ100ស្ទបងបងត180 180លេខកូដ លេខ4 បងសម្លាញ់កូដលេខ4បងសម្លាញ់កូដលេខ4ស្អាតទេសម្រាប់ចិត្តចាំបងសម្លាញ់180សេវាកម្ម60 promotion តម្លាក់លេខបងសម្លាញ់មកដល់ទីតាំងជូនអត់បានទេណាបេដងសុំជូន1ម៉ោងក្នុង live ចាបងបងតម្លៃនឹងសុំជូនតែក្នុង live ទេណាបេដងមកដល់ហាងជូនអត់បានទេអធិស្ឋានទុកជាមុនតបងត180 180មួយក្បិនចាកាត់បានមួយឈុតសេវាកម្ម60ដុល្លារចាលេខកូដ លេខ4 ចាកូដលេខ4ចាតម្លៃពេញបង250 280បានខ្លះ300ជាងទៀតបងចាអញ្ចឹងបងស្រឡាញ់បងតម្លាក់លេខខ្ញុំធានាស្អាតអត់ស្អាតដូរវិញតបងតនេះគឺជាស្តុកក្នុងហាងអនុផ្ទាល់ផ្ទាល់បងណាសាច់ល្អល្អណាបងតម្លៃពេញ280 250បងតម្លាក់លេខយប់នេះជូន180 180 promotion តម្លាក់លេខចាឲ្យបងចង់កាត់ហាងអូនមនីនិតសេវាកម្ម120 140យប់នេះបងតម្លាក់លេខសេវាកម្ម60ចាសេវាកម្ម60 promotion តម្លាក់លេខ1ម៉ោងជូន fan ធានាស្អាតអត់ស្អាតដូរវិញចាលេខកូដ លេខ4 ចាកូដលេខ4មិនទេកូនស្រីបងសំឡាញ់អូស្អាតស្អាតណាស់ម្ចាស់ស្នេហ៍ចាតម្លៃ280 300នេះជូនបង180 180នេះគឺបងត promotion 1ម៉ោងជូនចា promotion 1ម៉ោងជូនបងណា180 180សេវាកម្ម60 60ចាលេខកូដ លេខ5 ចាកូដលេខ5បងសម្លាញ់កូដលេខ5 promotion តម្លាក់លេខចា180សេវាកម្ម60បងណា promotion តម្លាក់លេខបងណាបងបានតម្លាក់លេខតម្លៃផ្សេងណាបេដងចានេះគឺជាស្តុកចាសាច់រងរងតម្លៃពេញក៏280 250ដែរបងតម្លាក់លេខបងណាទៅបានតម្លៃហ្នឹងណាប់ចិត្តណាព្រោះនេះគឺជាស្តុកវគ្គមុនយកមកថ្លៃហ่าបងបងឲ្យសាច់ហូគឺធានាថាបងទិញអត់ស្ដាយទេចាអត់ស្ដាយគេហៅថាអត់ខកចិត្តបងបងខកចិត្តបងកុំយកបងតនេះបងនេះ180សេវាកម្ម60តម្លាក់លេខឥឡូវលេខកូដ លេខ5 បងសម្លាញ់កូដលេខ5បងចង់បានហូ VIP បងតម្លាក់លេខគឺបងតធំធំធំ4ម៉ែត្រហូហៀចា180លេខកូដ លេខ5 បងសម្លាញ់កូដលេខ5ចាកូដលេខ5បងណាមួយក្បិនត្រឹមតែ180សេវាកម្ម60 promotion តម្លាក់លេខបងអត់បានតម្លាក់លេខសេវាកម្ម120ហូនេះគឺ200ជាងចាបញ្ជាក់ច្បាស់ច្បាស់បងណាព្រោះអីស្តុកនេះអូននិតយកមកវគ្គមុនថ្លៃអូននិតលក់កាដូជូន fan fan 1ម៉ោងចាចង់ឲ្យបងបានសម្លៀកបំពាក់ខ្មែរស្អាតស្អាតពី page អូននិតចាអូននិតបញ្ជាក់បងណា promotion នេះគឺសុំពិសេសក្នុងការ live 1ម៉ោង បាទ តើបងត180 180បងណាសេវាកម្ម60 លេខ5ទៀត អូបងសុកគេហ៎ បាទ អញ្ចឹងបងសម្លាញ់នេះកនីវនេះកនីវនេះបងណាចាក៏200ជាង300ដែរនឹងលក់ជូនបង180ចាហូខ្ញុំស្អាតស្អាតបងស្តុករាប់ពាន់ក្បិនបងបងឲ្យនិយាយពិសាច់ហូបងណាធានាជូនបងមករឹងរឹងតបងត180ជូនបង180កនីវការរំដួលចាកនីវការរំដួលមួយយូររ៉ាបងណាចានេះស្តុកវគ្គមុនលក់ promotion ជូនបងសម្លាញ់បងមេតាជួយ chat ចូល page បងអូនបងសម្លាញ់បងខកពីក្រៅប្រទេសមិនដាច់ណាបងស្រីបងជើញចូល chat ណាសម្រាប់ចិត្តណាតបងតហូចាតម្លៃ280 250បងនេះស្តុកវគ្គមុនបងណាមួយយូររ៉ាការរំដួលកនីវថ្ងៃនេះ promotion ជូនបង180សេវាកម្ម60ដុល្លារចាំមានតែមួយណាលេខកូដ លេខ6 បងសម្លាញ់កូដលេខ6 180ជូនចាហូកនីវបងហូកនីវបងនេះតម្លៃពេញក៏250 280ដែរនេះជូនបង180 180ចាស្តុកក្នុងហាងអនុតតនេះបងនេះចា180សេវាកម្ម60ដុល្លារចាលេខកូដ លេខ6 បងសម្លាញ់កូដលេខ6ចាអញ្ចឹងបងមកទីស្រឡាញ់ promotion តម្លាក់លេខបងប្អូនណាបងជើញមកដល់ទីតាំងចាតម្លៃផ្សេងណាបងណាបញ្ជាក់ច្បាស់ច្បាស់អញ្ចឹងបងស្រឡាញ់បងជើញចាអត់ពេញចិត្តដូរពណ៌បានចា180ដុល្លារមួយក្បិនបើសិនជាបងមានតម្រូវការចង់កាត់ឈុតឲ្យអូនមនីនិតចាអត់មានដឹងទេណាបងណា60ដុល្លារតែបើដិនតិចច្រើនអាស្រ័យទៅលើបងកំងវាមើលមុខផងគេកុំអង្គុយបែរក្រោយមើលមុខផងកូនតបងត180លេខកូដ លេខ6 ចាកូដលេខ6បងសម្លាញ់កូដលេខ7ពណ៌ផ្កាតបៃព្រៃចាកូនមន្ទាយស្រីកូននេះចាផ្កាតបៃព្រៃបងអញ្ជើញកាត់មកដល់អូននិតបងណា promotion យប់នេះហូ180ឈ្មោះកាត់60តម្លាក់លេខបានបានណាបងណាព្រោះឲ្យបងមកដល់ហាងតម្លៃផ្សេងចាអូននិត promotion 1ម៉ោងជូនបងបងចាអញ្ចឹងបងបងស្រឡាញ់អញ្ជើញតម្លាក់លេខចាអញ្ចឹងហូតកៅកនីវបងបងណាប្រភេទសាច់មករលូងស្អាតបងនេះចាមួយក្បិនត្រឹមតែ180គោមប្រទាយស្រីបងណាគោមប្រទាយស្រីចាផ្ទៃផ្លាក់ចាសំទោសផ្ទៃត្របែកព្រៃគោមពណ៌ផ្លាទីនចាអញ្ចឹងមួយក្បិន180សេវាកម្ម60ដុល្លារ promotion ដាក់លេខកូដ1ម៉ោងជូនចាអញ្ចឹងបងបងមានតម្រូវការជាមួយនឹងឈុតសម្លៀកបំពាក់ស្អាតស្អាតសូមអញ្ជើញចាទិញក្នុងការ live ផ្ទាល់ទទួលបាន promotion សេវាកម្មចាហូមកក្បិន180បងបងហូមកក្បិន180សេវាកម្ម60ដុល្លារចា promotion ពិសេសជូនបងបង1ម៉ោងក្នុងការ live ចានេះបងបញ្ជាក់ណាបងបងបញ្ជាក់បងបងណាសេវាកម្ម120 140ចាថ្ងៃនេះបងតម្លាក់លេខចាគឺជូនបងត្រឹមតែ60ដុល្លារតែប៉ុណ្ណោះចាបងកំងកាត់បានបងណាឬម៉ូតបានតាមចិត្តតែបើសិនជាដិនគឺអាស្រ័យទៅលើម៉ូតជាក់ស្ដែងដិនតិចដិនច្រើនតម្លៃតាមហ្នឹងណាចិត្តណាចាអញ្ចឹងបងបងមួយស្តុកស្អាតស្អាតបងបងមានជំរឿនរាប់ពាន់ក្បិនពី page បងមនីនិតកាត់ទេចាគូបងបងជួយមកតាមកន្លែងចាមានជំរឿនច្រើនជួយប្រាប់តម្លៃដើមផងបងតម្លៃដើមមួយក្បិន250 280អានេះស្តុកវគ្គមុនស្តុកវគ្គមុនបងបងណាបើស្តុកមកក្រោយៗបានរៀងធ្លាក់ថ្លៃតែបើស្តុកមុនមុនអូនទិញមកថ្លៃហើយសាច់ហូគឺខ្ញុំធានាជូនបងអត់ពេញចិត្តដូរវិញបានបងតម្លៃពេញវាក៏250 280ដែរបងចាដោយសារមួយរយៈហ្នឹងឲ្យបានរៀងធ្លាក់ថ្លៃបានមកសារក្រោយធ្លាក់ថ្លៃប៉ុន្តែនេះគឺខ្ញុំយកស្តុកក្នុងហាងអូនិតចា live ផ្ទាល់ជូនចាស្អាតស្អាតបងខ្ញុំមកនេះមកសាច់ហូមកគុំហូឡើងរលោងខ្ចីញ៉ាញ់អញ្ចឹង280 250 300យប់នេះ180ជូនបង180ជូនបងបងសម្លាញ់180ចានេះបងនេះចាឲ្យបងមិនបារម្ភទេបងតម្លាក់លេខមកដល់ហាងអត់ពេញចិត្តបងមានសិទ្ធដូរវិញបានដូរពណ៌ដូរគោមចាបានតាមចិត្តចានេះបងនេះ180ចាជូនមួយឈុតចាផ្ទៃផ្លែពណ៌ស៊ីលៀបឡាយកាប់ស្តាំងផ្លាទីនទឹកក្រូចបងសម្លាញ់ចា180ជូនចា180 180មួយឈុតបងបើសិនជាបងមានតម្រូវការចង់កាត់ឈុតអូនមនីនិតចាមួយឈុត120បងយកតែ60ដុល្លារទេសម្រាប់បងតម្លាក់លេខទិញ1ម៉ោងក្នុងការ live តបងតលេខកូដ លេខ8 បងសម្លាញ់កូដលេខ8សាច់ហូគឺធានាមករលងស្អាតថង់គឺពេញពេញខ្នាតចាឲ្យធានាអត់ពេញចិត្តដូរបានទៀតបងណាចាមួយក្បិន180សេវាកម្ម60ដុល្លារបងបងចាលេខកូដ លេខ8 បងសម្លាញ់កូដលេខ8ចាផ្ទៃគឺប្រែពណ៌ស៊ីលៀបចាស៊ីលៀបបងណាឡាយយើងឡាយផ្ទៃជាមួយនឹងចាផ្ទៃស៊ីលៀបឡាយជាមួយនឹងគោមចាពណ៌ទឹកក្រូចាពណ៌កាប់ស្តាំងពណ៌ផ្លាទីនចាសាច់ហូគឺមករលងស្អាតប្រភេទកានីវចាប្រភេទកានីវនេះក៏300ជាងដែរជូនបង250ចាកានីវខាប់។ ចាសាច់វារៀងកខ្ពស់បងបងកខ្ពស់ចឹងគឺចាប្រើសូត្រច្រើនណាស់ចិត្តចា180លេខកូដ លេខ8 ចាកូដលេខ8ចានេះគឺស្តុកក្នុងហាងអូនិតបងបងស្តុកវគ្គមុនបងបងណាចាតម្លៃដូចបញ្ជាក់ចឹង280 300ចាតម្លៃទាបបំផុតក៏250ដែរថ្ងៃនេះ promotion 180 180ជូន fan fan ចាមួយក្បិន180បងបងអញ្ជើញកាត់ចោលនិតចាកាដូសេវាកម្ម50%ជូនត្រឹមតែ60ដុល្លារចាជាទូទៅបងសេវាកម្ម120 140យប់នេះសេវាកម្មតែ60ទេសម្រាប់បងតម្លាក់លេខទិញយប់ហ្នឹងចាលេខកូដ លេខ9 ចាកូដលេខ9បងសម្លាញ់រាប់ពាន់គោមស្អាតស្អាតច្បាស់ច្បាស់បងបងណាជាមួយនឹងផ្ទៃត្របែកព្រៃ chat ចូល page បានទេ ចា180ដុល្លារលេខកូដ លេខ9 បងសម្លាញ់កូដលេខ9ចាពណ៌ផ្កាត្របែកព្រៃបងឲ្យគោមស្អាតស្អាតណាស់សម្រាប់ចិត្តចារាប់ពាន់គោមខុសគ្នាទាំងអស់រាប់ពាន់គោមខុសគ្នាទាំងអស់សម្រាប់ចិត្តណា នេះគាត់ចូល page គាត់ចូលកាន់ ចូលខំអូយបងសម្លាញ់ពិបាកចូលចូល គាត់ comment តិចមកគាត់ comment ឲ្យគាត់ចេះ comment គាត់លោត comment មួយមកដាក់អក្សរកមកអក្សរងយបាន នៅក្នុង live បង បងបងចុចអក្សរអីក៏បានដែរបេះដូងក៏បានដែរ បាទអីបាទចូល comment គាត់ comment ហើយបង ចាបង comment មួយមើលបង comment មួយមើល page បងឈ្មោះដែរបងសម្លាញ់ គាត់សួរមុន តបងត180 180សេវាកម្ម60 60លេខកូដ លេខ9 បងសម្លាញ់កូដលេខ9ចាកូដលេខ9សម្រាប់ចិត្តណាកូដលេខ9ចាមានតែមួយមួយទេបងបង